ឥឡូវនេះយើងនឹងសិក្សាទៅលើមេរៀនកម្មវិធី Microsoft Excel កម្មវិធី Microsoft Excel គឺសម្រាប់ប្រើប្រាស់គណនាទៅលើរូបមន្តជាច្រើនដែលគេច្រើនពេញនិយមប្រើទៅក្នុងកម្មវិធីឬក៏គ្រប់គ្រងទៅលើរដ្ឋបាលផ្សេងៗដូចជាបញ្ជីទិន្នន័យសិស្សបញ្ជីអ្វីផ្សេងៗដែលវាងាយស្រួលជួយយើងទៅក្នុងការគណនាបូកសរុបឬក៏ស្វែងរកនៅទិន្នន័យផ្សេងៗដែលយើងចង់បានទៅតាមរូបមន្តដែលយើងគណនាហើយវាជួយសម្រួលនៅការងាររបស់យើងឲ្យងាយស្រួលនិងឆាប់រហ័សលឿនទាន់ចិត្តជាជាងយើងប្រើ Casio ឥឡូវនេះយើងចូលទៅបើកនៅមេរៀនដូចទៅមុននឹងចូលទៅដល់កម្មវិធី Excel យើងត្រូវចុចមកលើ Windows បន្ទាប់មកយើងចុចក្នុង Program ហើយយើងស្វែងរកពាក្យថា Microsoft Office បន្ទាប់មកចុចលើនេះហើយយើងយកពាក្យថា Excel 2010បន្ទាប់មកវាក៏នឹងចេញរូបរាងបែបនេះនៅក្នុងកម្មវិធី Excel គឺគេសម្រាប់វាយចូលទិន្នន័យផ្សេងៗដែលមានលក្ខណៈជាតារាងហើយនៅក្នុងសញ្ញាការងារដែលយើងត្រូវធ្វើគឺវាមានតារាងស្រាប់ហើយនៅក្នុងតារាងគឺវាមានជូតឈោកហើយនឹងជូតដេកក្នុងលំដាប់អក្សរចាប់ពី A B C D E F រហូតដែលគេប្រើនៅក្នុងលេខរ៉ូម៉ាំងគឺជាជូតឈោកចំណែកឯបន្ទាត់ពីលេខរៀងលេខ1រហូតចុះក្រោមគឺគេហៅថាជូតដេកនៅក្នុង Excel គឺមានលក្ខណៈសម្គាល់ពីរដែលត្រូវចងចាំមុនដំបូងគេមុននឹងចូលទៅការវេយគណនាឬក៏បញ្ចូលទិន្នន័យផ្សេងៗយើងត្រូវស្វែងយល់ហើយនឹងត្រូវចងចាំថានៅក្នុងភាសាអង់គ្លេសគេថា row ជូតដេក column ជូតឈូកបើនិយាយងាយស្រួលចាំយើងគួរតែទន្ទេញនៅក្នុងវាថា column ជូតឈូក row ជូតដេកនៅក្នុងចំណុចប្រសពគ្នារវាង column ហើយនិង row គេហៅថា cell ឧទាហរណ៍នៅក្នុងត្រង់កន្លែង click ត្រង់កន្លែងនេះគឺនៅក្នុង row អក្សរ I ប៉ុន្តែនៅក្នុង នៅក្នុង column អក្សរ I ហើយនៅក្នុង row លេខ9ចំណុចប្រសពគ្នារវាង row លេខ9ហើយនិង column អក្សរ I បង្កើតបានជា cell នៅក្នុងមួយក្រឡាកន្លែងនឹងគេហៅថា cell ចំណុចប្រសពគ្នារវាង row ហើយនិង column ហៅថា cell ឧទាហរណ៍ជាងនៅកន្លែងនេះកន្លែងដែលមានបន្ទាត់ខ្មៅដិតហ្នឹងគេហៅថា cell ដូច្នេះយើងត្រូវចងចាំមុននឹងការវេយទិន្នន័យផ្សេងបើអញ្ចឹងសូមចូលទៅដល់លំហាត់ដូចតទៅបន្ទាប់ពីការរៀបរាប់នឹងចូលមេរៀនដំបូងសូមយើងទៅមើលនៅលំហាត់ទាំងអស់គ្នាឥឡូវនេះសូមចូលទៅមេរៀន Excel មេរៀនទី1ចំណុចទី1ចាប់ផ្ដើមទាំងនេះគឺជាទិន្នន័យដែលយើងត្រូវប្រើឬក៏ត្រូវបញ្ចូលឬក៏គណនាផ្សេង
តែទិន្នន័យនៅក្នុងនេះគឺមានស្រាប់នៅក្នុងនេះហើយខ្ញុំនឹងបង្ហាញប្រាប់អំពីរបៀបនៃការគណនាផ្សេងៗនៅត្រង់កន្លែងនេះដែលមាន column ដិតទីកន្លែងនេះគឺជាការគណនារូបមន្តយើងត្រូវមានសភៅផ្ទាល់ខ្លួនដើម្បីកត់ត្រានិងចំណាំនៅរូបមន្តខ្លះៗដើម្បីសម្រាប់ងាយស្រួលយើងប្រើនៅត្រង់បន្តិតដិតពណ៌ប្រផេះទាំងនេះគឺនៅក្នុង row លេខ8ហើយដែលជា total revenue នៅក្នុងប្រឡោះទាំងអស់នេះគឺជាប្រឡោះនៅក្នុង row total revenue ចំណែកនៅក្នុងប្រឡោះនេះនៅក្នុង cell នេះគឺជានៅក្នុង row លេខ14ក្នុង total expense នេះក្នុង net income ជាភាសាបច្ចេកទេស net income មានន័យថាចំណេញ total expense មានន័យថាសរុបនៃការចំណាយហើយ total revenue គឺជាអ្វីទេភាសាអង់គ្លេសខ្ញុំអត់ចេះដែរឥឡូវនេះយើងសូមមើលហើយក៏ស្វែងយល់និងសិក្សាទាំងអស់គ្នានៅក្នុង row អក្សរ B គឺជាទិន្នន័យនេះបើសិនជាយើងបើកកម្មវិធីឬមួយក៏យើងចាប់ផ្ដើមចូលដំបូងទិន្នន័យទាំងអស់នេះគឺយើងត្រូវវាយបញ្ចូលវារងតិចម្ដងបន្ទាប់ពីវាយបញ្ចូលយើងបានទិន្នន័យបែបនេះហើយយើងត្រូវគណនាបែបនេះទៀតដល់ពេលគណនាគេនឹងចេញរូបមន្តឲ្យហើយនៅក្នុងកន្លែង total revenue គឺនេះមានរូបមន្តនៅកន្លែង total revenue ស្មើនឹង40បូកនឹង rent បូកនឹង royalties បូកនឹង transport នេះគឺ sale សេខុស sale rent royalties transport ទាំងអស់នេះបូកគ្នាមកបានស្មើនឹងចំនួន $17.200 រូបមន្តគេគឺប្រើរូបមន្តសាំដូច្នេះយើងគួរតែមើលទាំងអស់គ្នានេះជារូបមន្តដែលនៅក្នុង row B8 ស្មើនឹងសាំ B4 ដល់ B សាំនៃ B4 ទៅដល់ B7 ឥឡូវខ្ញុំលុបនេះទាំងអស់ដើម្បីបង្ហាញនៅឧទាហរណ៍គណនាយើងមើលទាំងអស់គ្នានៅត្រង់កន្លែងនេះគឺយើងត្រូវបូកចំនួននេះជាមួយនឹងចំនួននេះហើយស្មើនឹងចំនួននេះបើសិនជាយើងប្រើប្រាស់ទៅលើ Casio គឺយើងត្រូវបូកដង1នេះ1គឺហើយទើបចេញលទ្ធផលនៅត្រង់នេះប៉ុន្តែនៅក្នុងការគណនាឬក៏ប្រើនៅក្នុង Excel គឺយើងត្រូវប្រើទៅលើរូបមន្តដូច្នេះយើងចាប់ផ្ដើមទៅនៅត្រង់កន្លែងនេះរាល់ការគណនារូបមន្តផ្សេងយើងត្រូវចងចាំយើងត្រូវវាយសញ្ញាស្មើមុនគេបន្ទាប់មកយើងវាយរូបមន្តចូលនៅក្នុងរូបមន្តបូកយើងត្រូវវាយពាក្យថាសាំបន្ទាប់មកវងកញ្ចក់នៅក្នុង column ទីនេះគឺជាចំណុចប្រសពរវាងអង្សារតែប្រសពរវាង
column B ហើយនឹង cell លេខ8រូបមន្តរបស់គេ B8 ស្មើនឹង0ដូច្នេះយើងអូសមកនេះអានេះហើយយើងចុច Enter នៅលើ keyboard ដូច្នេះចម្លើយវានឹងចេញអស់នៅត្រង់កន្លែងនេះយើងក៏ធ្វើដូចគ្នាដែរមុនដំបូងគឺយើងត្រូវវាយសញ្ញាស្មើបន្ទាប់មកយើងវាយរូបមន្តចូលហើយវងកញ្ចក់បន្ទាប់មកយើងអាចអូសយើងអូសត្រឹមតែកន្លែងដែលយើងចង់អូសយើងមិនអាចអូសហូរមកដល់នេះបានទេយើងអូសដល់ត្រឹមនេះយើងអាចអូសពីក្រោមទៅលើឬក៏ពីលើមកក្រោមបានតែយើងមិនអាចអូសដល់ទៅជិតសល់នោះទេគឺយើងអូសត្រឹមតែកន្លែងដែលយើងត្រូវគណនាតែប៉ុណ្ណោះមកយើងចុច Enter នៅលើ keyboard របស់យើងនេះថាខុសឆ្នេះយើងត្រូវគណនាម្ដងទៀតវាសារមិនចេញលទ្ធផលឲ្យស្មើ SUM អង្គចង់ហើយអូន Enter ដូច្នេះយើងឃើញនៅកន្លែងនេះយើងក៏ធ្វើដូចគ្នាដែរស្មើវងកញ្ចក់ SU sorry សំទោសខស្មើវាមកចូល30វងកញ្ចក់តមកយើងក៏អូវាហើយ Enter នៅត្រង់កន្លែងនេះគឺយើងធ្វើដូចគ្នាដែរគឺស្មើ30វងកញ្ចក់យើងអូសចូលគឺស្មើដូចគ្នានៅត្រង់កន្លែងនេះក៏ដូចគ្នាដែរយើងត្រូវវាយសញ្ញាស្មើហើយហើយយើងឧទាហរណ៍យើងចង់បូកចូលស្មើត្រង់នេះដូចគ្នាធ្វើដូចគ្នាមានវិធីជាច្រើនដែលយើងត្រូវគណនានៅក្នុង Excel នេះគឺឃើញដូចគ្នាប៉ុន្តែមានមួយទៀតឧទាហរណ៍យើងគណនាតាមបូកបូកនឹង rank បូកនឹង royal បូកនឹង transport ឧទាហរណ៍គណនាតាម keyboard ផ្សេងទៀតស្មើនេះគឺហើយយើងចុចសញ្ញាបូកបូកនឹង rank បូកនឹង royalties បូកនឹង transport ហើយ Enter យើងក៏ឃើញចម្លើយដូចគ្នាដែរប៉ុន្តែវាជាវិធីមួយដែលលំបាកហើយយើងត្រូវសលេចម្ដងមួយហើយវាមិនងាយស្រួលនោះទេពេលខ្លះយើងអាចសលេចច្រឡំហើយខុសថាបានហើយយើងគួរតែប្រើតាមរូបមន្តបែបនេះណាវាងាយស្រួលជួយសម្បូរដល់យើងវាឆាប់ពេញជាងចំពោះកន្លែងនេះកាលយើងគណនាបានឃើញមួយប៉ុណ្ណឹងហើយយើងអាចយើងនៅមើលសូមខ្ញុំមើលឲ្យច្បាស់ថាសញ្ញាបូកនៅក្នុងយើងការប្រើប្រាស់Excel មាន3នេះគឺរាងសញ្ញាបូកផ្ទៃពណ៌សធំក្រាស់ពណ៌សក្រាស់ដើម្បីយើងដាក់នៅកន្លងនេះគឺមានខ្មៅដិតរាងស្ទូចពេលយើងដាក់ទៅនេះគឺវាចេញសញ្ញាមានព្រួយទាំងអស់នេះគឺជាលក្ខណៈប្រើប្រាស់ខុសគ្នាទាំងអស់ពណ៌សដិតនេះសម្រាប់ select ដែលវា cell ដែលយើងចង់ដាក់ឬក៏ចង់វាយបញ្ចូលនៅកន្លែងណាមួយឧទាហរណ៍យើង select ត្រង់នេះឃើញចេញទៅនេះ select ទៅនេះចេញមកត្រង់នេះប៉ុន្តែបើសិនជាយើងដាក់សញ្ញានេះពីយើងអូសនេះមកដូច្នេះធ្វើឲ្យតំណែងនេះខ្ញុំត្រូវរត់មកនៅខាងនេះនេះគឺជាការប្រើប្រាស់របស់វាន័យថាសញ្ញាបូកព្រួយមានព្រួយគឺយើងសម្រាប់បង្អស់ទិន្នន័យប៉ុន្តែបើសញ្ញាបូកខ្មៅរងដិតមួយនេះវិញយើងសម្រាប់គឺយើងបង្អស់រូបមន្តគណនាឧទាហរណ៍យើងគណនានៅក្នុងខែមេនេះ
បានមួយហើយនៅក្នុងខែនេះយើងមិនពិបាកចាំវាយរូបមន្តគណនាដូចខ្ញុំធ្វើការមុនក៏បានដែរដោយយើងគ្រាន់តែចាប់ហើយអូសវាតែម្ដងតែត្រូវចងចាំថាយើងត្រូវដាក់ឲ្យចេញសញ្ញាបូករាងតូចបែបនេះហើយយើងចាប់អូសវាមកទីនោះវានឹងចេញចម្លើយឲ្យមកសូមចប់ត្រឹមចំណុចទី1និងសេចក្តីព្រាងរបស់មានសានៅត្រង់នេះគឺជាចំណុចទី2ខ្ញុំនឹងបង្ហាញគឺ total expense នៅពេលក្រោយទៀត